តើរុក្ខជាតិអ្វីដែលមិនចេះកើតទុក្ខអូន? រុក្ខជាតិញឹម។ មានអារម្មណ៍ថាអូនឯងកែមិន ខ្ញុំមើលគេ សួស្តីអ្នកនរគ្នា។ថ្ងៃនេះខ្ញុំមកទៀតហើយដើម្បីស្វែងរកជើងខ្លាំងដែលបកការឆ្លើយសំណួរនៅ Walk Street ជាមួយនឹងកម្មវិធីឆ្លើយលឿនម៉េះឆារបតពី E-GET episode ទី10ចង់ដឹងថាសប្តាហ៍នេះមានជើងខ្លាំងប្រមាណរូបតោះយើងស្វែងរកពួកគាត់ទាំងអស់គ្នាតោះបាទអ្នកនរគ្នាឥឡូវយើងបានរកឃើញអ្នកចូលរួមលេងជាមួយយើងមួយរូបហើយចង់ដឹងថាគាត់បកការឆ្លើយប៉ុណ្ណាតោះចាប់ដើមសួរគាត់ទាំងអស់គ្នាអឺស្ដីអូន។ សួស្តីបង។ អូនមានឈ្មោះអ្វីដែរ? ខ្ញុំឈ្មោះលីលី។ លីលី។ ចា។ OK អូនតើអូនធ្លាប់លេងឆ្លើយសំណួរពីមុនមកអត់? អត់ទេតាមលើកទីមួយ។ ចាឥឡូវចូលរួមលេងនៅណៃសង្ឃឹមប៉ុន្មានភាគរយថាឆ្លើយត្រូវសំណួរដើម្បីឈ្នះកាដូដែរអូន? 50 50។ 50 50សំណួរទី1អូនតើរុក្ខជាតិអ្វីដែលមិនចេះកើតទុក្ខអូន? រុក្ខជាតិញឹម។ ជាប្រភេទផ្លែឈើអូន។ អផ្លែឈើ។ បាទ។ ផ្អែមអត់បង? អត់ទេអូនអត់ផ្អែមទេ។ អត់ផ្អែម? ហ្នឹងហើយអូន។ ផ្លែញ ផ្លែញគិតមួយមួយសិនបានអូនអីអឺផ្លែឈើហ្នឹងវាអត់ចេះកើតទុក្ខទេអូន។ អឺផ្លែក្រូចសើច។ ក្រូចសើច? ហ្នឹង។ ច្បាស់អត់អូន? ច្បាស់។ ឥឡូវណៃចង់ដឹងថាចម្លើយណៃត្រូវអត់? ចង់ដឹង។ ចម្លើយណាគឺថាត្រឹមត្រូវអូននេះអូននេះកាដូសម្រាប់សំណួរទី1អូន អរគុណ។ ឥឡូវបងមានមួយសំណួរទៀតសួរដើម្បីឲ្យកូនឯងសំណួរទី2អូនអាចសង្ឃឹមបានភាគរយដែរអូន? 30ព្រោះទី1ឆ្លើយអត់ចង់ចេញ។ ដាក់ឲ្យច្រើនភាគរយតិចមកដែរអូនសំណួរស្រួលស្រួលឯអូន។ អញ្ចឹង50។ 50 OK ឥឡូវចូលសំណួរទី2ណាអូនតើក្នុងមួយឆ្នាំមានខែចំនួនប៉ុន្មានដែលមាន31ថ្ងៃអូន? 11ខែ។ 11ខែ? ហ្នឹង។ មាន31ថ្ងៃអូនមានប៉ុន្មានខែដល់អស់? មាន11ខែ។ 11ខែច្បាស់អូនថាមាន11ខែអូន? ច្បាស់។ ច្បាស់ហើយថាយកអាហ្នឹងណា? យកហ្នឹង។ អត់ចង់បានហ៊ានបានអីអូន? ចង់បាន។ ចង់បានអឺបងឲ្យ3មាន5ខែ9ខែនិង7ខែអូន។ 9 9ខែ? 9ខែ។ ចង់ក្រោយថាយកអាហ្នឹងហ្មងអូន? យកហ្នឹង។ យកអាហ្នឹងហ៎? យកហ្នឹង។ ចម្លើយហ្នឹងណាគឺអត់ត្រឹមត្រូវទេអូនចម្លើយត្រឹមត្រូវគឺ7ខែអូនក្នុងមួយឆ្នាំមាន7ខែដែលមាន31ថ្ងៃអូនបាទអ្នកនរគ្នាឥឡូវយើងមករកឃើញអ្នកចូលរួមលេងជាមួយយើងមួយរូបហើយចង់ដឹងថាគាត់ផ្កាយឆ្លើយអត់យើងចាប់ដើមសួរគាត់ទាំងអស់គ្នាដល់អឺសួស្តីអូន។ ចាសួស្តីបង។ អឺអូនមានឈ្មោះអីដែរអូន? ខ្ញុំឈ្មោះសីពេជ្របង។ ស្រីពេជ្រអូនអឺតើអូនធ្លាប់លេងឆ្លើយសំណួរពីមុនដែរអត់អូន? អត់ដែរបង អត់ដែរចាឥឡូវអូនឯងចូលរួមលេងចឹងអូនឯងមានសង្ឃឹមប៉ុន្មានភាគរយដែរដើម្បីថាឆ្លើយឈ្នះសំណួរយក9ដែរអូន? ប្រហែល30% តិចមែនអូនអីច្រើនតិចមកអត់អីសំណួរងាយងាយអូន។ 60% សប្ឥឡូវបងចូលទៅកាន់សំណួរទី1ណាអូនអឺសំណួរទី1អូនតើរុក្ខជាតិអ្វីដែលមិនចេះកើតទុក្ខអូនរុក្ខជាតិអីដែលវាអត់ចេះកើតទុក្ខអូន? អត់ដឹងហ្មងបង។ ឥឡូវអូនឯងចង់បាន hint? យ៉ាចង់។ ជាប្រភេទផ្លែឈើអូន។ ភេទផ្លែឈើ? ហ្នឹងហើយបងឲ្យ hint មួយទៀតវាមានរសជាតិជូរអូន។ ក្រូចសើច។ ក្រូចសើចច្បាស់អត់យកអាហ្នឹងអូនអាចគិតមួយមួយសិនបានអត់អីណា? ច្បាស់។ ច្បាស់មួយអាហ្នឹង? ចា។ ចម្លើយកន្លែងគឺថាត្រឹមត្រូវអូនសូមការងារសូមកដោគាត់មួយ អូ ហេនេះអូនជាដល់ទៅអ៊ីយ៉ែតអូនឥឡូវអូនឯងបានឆ្លើយត្រូវមកសំណួរឯងមកឥឡូវបងចូលទៅកាន់សំណួរទី2ណាអូនសំណួរទី2អូនតើក្នុងមួយឆ្នាំមានខែចំនួនប៉ុន្មានដែលមាន31ថ្ងៃអូន? 7ខែ។ 7ខែ? ខែ7។ ច្បាស់អត់អូន? ច្បាស់។ មានអារម្មណ៍ថាអូនឯងកែមកគិតផ្លែតតែដាក់ចម្លើយមកហ្មង ខ្ញុំមើលគេ អូមានគ្នាឲ្យប្រយ៉ងអា ចា។ ចាឥឡូវអូនឯងយកអាហ្នឹងមកមែនអូន? ចាចា។ អឺសម្រាប់សំណួរទី2នេះដែរចម្លើយអូនឯងគឺត្រឹមត្រូវទៀតហើយអូនក្នុងថ្ងៃនេះអាចសុំកដោគាត់មួយទៀត អូ នេះអូនជា អរគុណ កបោផអ៊ីយ៉ែណាអូនអឺជាចុងក្រោយអូនឯងមានអីប្រាប់តាមទៅអ្នកទស្សនាដែរអូន? មានបងមាន បាទ។ បើចង់បានកាដូ free មកលេងឆ្លើយសំណួរជាមួយក្រុមការងារ e-game បាទអរគុណច្រើនអូនណាដែលបានចូលរួមលេងណាអូនបាទអរគុណអូនបាទអ្នកនរគ្នាឥឡូវកម្មវិធីយើងត្រូវបានបញ្ចប់ហើយបើចង់បានរបរសាស្ត្របែបនេះកុំភ្លេចចូលរួមលេងជាមួយយើងទាំងអស់គ្នា E-get enjoy easy life.